សូមអរគុណដល់បច្ចងទឹកដោះគោស្រស់ 100% ផលិតផលពីប្រទេសថៃគុណប្រយោជន៍របស់បច្ចងមានដូចជាចំនួនភ្នែកឲ្យភ្លឺថ្លាជួយការចងចាំបាឡោជួយឆ្អឹងឲ្យរឹងមាំនិងលូតកម្ពស់ជួយទប់ស្កាត់មិនឲ្យមានជំងឺមកបៀតបៀននំពងទាម៉ាក់ហេរ៉ូជាផលិតផលរបស់ប្រទេសម៉ាឡេស៊ីមានប្រាំមួយរសជាតិញ៉ាំទៅមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត